មនុស្សស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MRTT ចា៎ចិននៅក្នុងថ្ងៃនេះផងដែរសូមលើកយកនៅរឿងរ៉ាវប្លែកប្លែកក៏ដូចជាព័ត៌មានចាស់សិល្បៈជម្រាបជូនទៅដល់អស់លោកអ្នកនាងសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាមិនធម្មតាមង្គលការមួយនៅស្រុកខ្មែរត្រូវគេចងដៃចាំមិនមែនជាលុយតែជាខ្សែកម្នាក់មួយខ្សែកាលពីពេលថ្មីៗនេះផងដែរក៏មានការភ័យអផ្អើលនិងមានការសៀតតគ្នាជាច្រើននៅក្នុងបណ្ដាញសង្គម Facebook ក្រោយបានឃើញពិធីមង្គលការមួយបានរៀបចំយ៉ាងស្រស់ស្អាតនៅក្នុងផ្ទះឈើដ៏ប្រណិតកូនកំលោះក្រមុំតែងខ្លួនក្នុងឈុតសម្លៀកបំពាក់បុរាណយ៉ាងស្រស់ស្អាតនិងស្រស់សោភ័ណស័ក្តិសមគ្នាជាទីបំផុតក្រៅកម្មវិធីដ៏អធិកអធមមួយនេះក៏ឃើញថាមានវត្តមានរបស់លោកជំទាវស្រីតូចចំណែននិងស្វាមីបានចូលរួមអបអរដល់គូស្វាមីភរិយាមួយគូនេះផងដែរក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺក្នុងកម្មវិធីការចងដៃចាជូនដល់គូស្វាមីភរិយាថ្មីមួយគូនេះឃើញថាគ្រួសារក៏មានចាក៏ដូចជាភ្ញៀវចូលរួមមិនមែនចងដៃជាប្រាក់ឬក៏លុយចាសុទ្ធដូចមង្គលការដទៃទៀតនោះទេតែនៅក្នុងនោះឃើញថាភ្ញៀវដែលបានចូលរួមចងដៃគឺជាខ្សែកមាសចាធំធំជាច្រើនខ្សែបំពាក់លើកូនកំលោះនិងកូនក្រមុំដើម្បីជ័យសិរីមង្គលចាយ៉ាងប្លែកភ្នែកគួរឲ្យភ្ញាក់ផ្អើលតែម្ដងព្រោះនេះគឺជាលើកទី1នៅក្នុងស្រុកខ្មែរហើយដែលបានឃើញមង្គលការដែលបានរៀបចំចងដៃយ៉ាងដូច្នោះទន្ទឹមនឹងនេះដែរក៏មានបណ្ដាមហាជនជាច្រើនបាននាំគ្នាចែករំលែកនិងសេះតតគ្នាពេញបណ្ដាញសង្គមព្រោះថាកម្មវិធីមង្គលការនេះមិនត្រឹមតែរៀបចំស្អាតល្អឥតខ្ចោះនោះទេថែមទាំងមានការចងដៃយ៉ាងប្លែកភ្នែកទៀតផងចាអញ្ចឹងឃើញអ្នកខ្លះក៏ចងដៃចាមានទីប្រាក់ចាហើយជាខ្សែកអីចឹងក៏ប៉ុន្តែមិនច្រើនចាដោយមង្គលការមួយនេះទេគឺខ្សែកមាសក៏រកចាពាក់ធំធំចាជាច្រើនខ្សែតែម្ដងចាចាអញ្ចឹងឥឡូវនេះដែរយើងក៏លើកមកមើលព័ត៌មានចឹងមួយទៀតវិញចាតទៅទៅនឹងតារាចាតំណាងប្រទេសកម្ពុជាចាគឺហងសូរិយ័នចាជាប់ជាបេក្ខនារីតំណាងឲ្យប្រទេសកម្ពុជាប្រឡងក្នុងកម្មវិធី Miss Global ឆ្នាំ2019ជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដោយការពិពេថ្មីៗនេះផងដែរផ្អែកទៅលើ Facebook Page Miss Global Cambodia បានប្រកាសជាផ្លូវការថាតារា model ដ៏មានប្រជាប្រិយភាពក៏ដូចជាអតីតបេក្ខនារីក្នុងកម្មវិធី Next Top Model Cambodia ត្រូវបានជ្រើសរើសឲ្យចូលឈ្មោះជាបេក្ខនារីតំណាងឲ្យប្រទេសកម្ពុជាដើម្បីទៅប្រកួតប្រជែងក្នុងកម្មវិធីលំដាប់ពិភពលោក Miss Global ឆ្នាំ2019គួរឲ្យដឹងបន្ថែមទៀតថាកម្មវិធីប្រកួតប្រជែងនេះគឺធ្វើឡើងនៅក្នុងខែកុម្ភៈឆាប់ឆាប់ខាងមុខនេះហើយដែលមានបេក្ខនារីច្រើនប្រទេសចូលរួមចាឲ្យម្យ៉ាងវិញទៀតសម្រាប់ឆ្នាំនេះប្រទេសហ្វីលីពីនគឺជាម្ចាស់ផ្ទះផងដែរទោះជាយ៉ាងណាក្តីទាំងនេះគឺជារឿងដ៏គួរឲ្យរំភើបមួយសម្រាប់អ្នកគាំទ្រព្រោះមនុស្សស្មានថាតារាម៉ូដែលដ៏មានប្រជាប្រិយភាពរូបនេះត្រូវបានគេជ្រើសរើសឲ្យទៅប្រកួតតំណែងជាតិបែបនេះនោះទេមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រពិតជាសង្ឃឹមយ៉ាងខ្លាំងថាកញ្ញាហងសូរិយ័ននឹងអាចទទួលបាននូវជោគជ័យមកជួនប្រទេសកម្ពុជាវិញជាក់ជាមិនខានព្រោះបើតាមស្ទង់ពីសមត្ថភាពនិងបទពិសោធន៍នៅរយៈពេលជាច្រើនឆ្នាំមកពិតជាមិនធម្មតានោះឡើយចាអញ្ចឹងលោកអ្នកនាងផាជាចាំគាត់ហើយចាដែលជាបេក្ខនារីចាក្នុងកម្មវិធី Cambodia Next Top Model ចាអញ្ចឹងគឺថាគាត់បានជាប់ឈ្មោះជាចា Miss Global ចារបស់តំណាងកម្ពុជាដើម្បីទៅប្រកួតនៅឯប្រទេសហ្វីលីពីនក្នុងខែ2ឆាប់ៗនេះហើយចាអញ្ចឹងសម្រាប់ព័ត៌មានចុងក្រោយវិញចាគឺសូមលើកយកនៅព័ត៌មានមួយដែលទាក់ទងទៅនឹងតារាកំ pl ែងរបស់យើងចាគឺរូបភាពមុនកាត់ហេតុនៅគ្រោះថ្នាក់ចរាចរណ៍តារាកំ pl ែងនីកុយនិងនីក្រិនចាចាសអញ្ចឹងសម្រាប់ថ្ងៃទី20មករា2019ម្សិលមិញនេះចាប់ម៉ោង 5:50 នាទីព្រឹកចាតារាកំ pl ែងល្បីឈ្មោះជួងជីហៅនីកុយនិងតារាកំ pl ែងមានតូចនីក្រិនបានជួបនៅគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យរថយន្តម៉ាក Land Cruiser របស់លោកត្រូវខូចខាតទាំងស្រុងចានៅលើផ្លូវលេខ73ភូមិថ្នល់ឃុំតំបែស្រុកតំបែខេត្តត្បូងឃ្មុំដែលរថយន្តបែកកង់ទៅបុកដើមឈើមួយកន្លែងក្នុងករណីហេតុការណ៍នោះដែរចាឃើញថាស្ថានភាពរបស់អ្នកទាំងពីរមិនធ្ងន់ធ្ងរនោះទេដោយគ្រាន់តែតារាកំ pl ែងនីកុយមានរបួសនឹងកែងដៃបន្តិចប៉ុណ្ណោះមិនត្រឹមតែប៉ុណ្ណោះមុនពេលកាត់ហេតុក៏ត្រូវបានគេដឹងថាតារាកំ pl ែងរូបនេះទើបចេញពីសម្ដែងនៅក្នុងកម្មវិធីមួយដែលមាននីក្រិននិងកញ្ញាប្រំប្រៃផងដែររូបភាពទាំងអស់នោះគឺបានឃើញថាលោកបានចូលរួមកម្មវិធីយ៉ាងសប្បាយរីករាយជាមួយនឹងមិត្តភ័ក្តិសិល្បករដទៃទៀតប៉ុន្តែមានអ្នកស្មានថាបន្ទាប់ពីចេញពីកម្មវិធីមកកាន់ភ្នំពេញស្រាប់តែជួបគ្រោះថ្នាក់បែបនេះតែម្ដងចាអញ្ចឹងនេះគឺជារូបភាពចាគ្រោះថ្នាក់ចរាចរណ៍របស់គាត់ចាហើយនឹងរូបដែលគាត់មិនទាន់ជួបគ្រោះថ្នាក់